តើលោកមើលឃើញថាប្រជាជនទូទៅបាទមានការយល់ដឹងកម្រិតណាតាក់ទងទៅនឹងអាហារវត្ថុនៅក្នុងក្រុមគ្រួសាររបស់ខ្លួនបាទ So the first question is, what is your perspective of Cambodian people based on their financial knowledge? Thank you so much. So I observed like 45 days in Cambodia, and I noticed that people think like money can buy happiness, but observing the people and then realizing the fact, actually money is not the source of happiness. It's a time is a source of happiness, because whatever you do in that particular time, that gives you money, and then that will help you to achieve your financial goal and everything. So people here in Cambodia, it's Cambodian people are not alone here. So everywhere people feel like they don't care about money. So I want to tell everybody who are listening to this radio show today. So if you focus on time, and if you understand how money works in your daily life, and if you do work on that particular time, you can get money, you can get reward, and that way you can fulfill your financial goal, and you can fulfill your dream. Okay, ក្នុងសំណួរទី2នេះគាត់បាននិយាយថារយៈពេលដែលគាត់បាននៅកម្ពុជាប្រហែលមួយខែចុងក្រោយនេះគាត់បានឃើញថាប្រជាជនកម្ពុជាភាគច្រើនបានគិតថាលុយគឺជាសេចក្តីសប្បាយរីករាយលុយគឺជាសុភមង្គលប៉ុន្តែតាមពិតទៅលុយគឺជាមិនមែនសុភមង្គលទេហើយគាត់បាននិយាយថាប្រជាជនកម្ពុជាយើងភាគច្រើនគឺអត់បានយកពេលវេលាដើម្បីទៅធ្វើការដើម្បីលុយប៉ុន្តែគិតថាបានលុយមកគឺធ្វើមិនឲ្យបានលុយដើម្បីមានសេចក្តីសុខប៉ុន្តែពួកគាត់អត់បានយកពេលវេលា8ម៉ោងរបស់ពួកគាត់ហ្នឹងទៅធ្វើការដើម្បីបន្ថែមលុយមកទេហើយបន្ទាប់មកទៀតប្រជាជនកម្ពុជាយើងគឺអត់សូវ focus ទៅលើពេលវេលាទេគឺពួកគាត់តែងតែចំណាយពេលវេលាអត់ប្រយោជន៍ហើយអត់បានបង្កើនលុយហ្នឹងចូលក្នុងគ្រួសារ And then also like people in Cambodia they seems like they focus more on wealth rather than well-being. The thing is, if you focus mainly focus on wealth, that is the kind of, if you don't manage money well, then that is the source of frustration, anxiety, stress. But if you focus on well-being, that means you feel like contentment, happy, and you will also understand your purpose of life. So this is what we need to tell everybody, and this is what we need to understand as well. Rather than focusing on wealth, we need to focus on well-being as well. Okay. ហើយរឿងមួយទៀតហ្នឹងគឺប្រជាជនមនុស្សភាគច្រើនគឺfocus គិតតែពីផលប្រយោជន៍គិតតែពីទ្រព្យសម្បត្តិក៏អត់បានគិតពីអារម្មណ៍របស់គាត់ថាគាត់សប្បាយចិត្តឬក៏អត់ទេហើយពេលខ្លះពេលដែលអ្នកមានលុយច្រើនហ្នឹងគឺពួកគាត់បានគិតច្រើនណាស់តាក់ទងជាមួយខ្ញុំមានលុយច្រើនណាស់ប៉ុន្តែតើគាត់តែងតែភ័យថាគាត់ខ្លាចបាត់លុយគាត់មានអារម្មណ៍ថាពិបាកក្នុងខ្លួនដោយសារអីគាត់អត់បានមានចំណេះដឹងពី financial ហិរញ្ញវត្ថុហ្នឹងហើយបន្ទាប់មកទៀតគាត់អត់បាន focus ទៅលើអារម្មណ៍របស់គាត់ទេថាបើសិនជាគាត់មានលុយហើយមិនបានគាត់អត់សប្បាយចិត្តដោយសារគាត់អត់អាច control រឿងលុយរបស់គាត់នឹងបានហើយមនុស្សភាគច្រើនទៀតគឺគាត់ focus ទៅរឿងលុយខ្លាំងពេកគាត់ភ្លេចទៅបញ្ហាផ្លូវចិត្តរបស់គាត់ដែលធ្វើឲ្យគាត់នឹងអត់សប្បាយចិត្តធ្វើឲ្យគាត់នឹងមានបញ្ហាផ្លូវចិត្តតាក់ទងជាមួយនឹងគ្រួសារឬក៏មនុស្សជុំវិញខ្លួនអញ្ចឹងមនុស្សគ្រប់គ្នាគួរតែផ្ដោតសំខាន់ទៅលើបញ្ហាផ្លូវចិត្តជាជាងលុយឬក៏អាចនិយាយបានថាទ្រព្យសម្បត្តិនឹងឯងបាទអរគុណច្រើនជាចំណុចមួយដ៏សំខាន់ដែលយើងឆ្លុះប្រឆាំងឃើញដែរព្រោះអ្នកខ្លះគាត់រត់តាមលុយបាទធ្វើអ្វីៗគ្រប់យ៉ាងដើម្បីលុយក៏ប៉ុន្តែមិនគិតអំពីសេចក្តីសុខផ្លូវចិត្តរបស់ខ្លួនឯងរហូតដល់អ្នកខ្លះប្រឹងដើម្បីបានលុយប៉ុន្តែបានលុយមកហើយខូចសុខភាពបានលុយមកហើយមិនមានសុភមង្គលក៏មានដែរបាទលេងលះបាច់បាក់គ្នាអញ្ចឹងទៅបាទហើយគាត់ក៏បានបន្ថែមចុងក្រោយមួយទៀតដែរថាភាគច្រើនគឺមនុស្សរត់ដេញចាប់លុយរហូតដល់ភ្លេចថាខ្លួនឯងគឺជានរណាបាទអរគុណច្រើនតាក់ទងនឹងចំណុចនេះខ្ញុំចង់បានជាការឆ្លោះប្រចាំងបន្តិចដែរដោយប្រកាសបានលើកឡើងតាក់ទងទៅនឹងបបត្តិនៅកម្ពុជាដែលលោកបានមើលឃើញណាតាក់ទងនឹងបទពិសោធន៍របស់ប្រកាសក៏បានធ្វើការច្រើនតាក់ទងទៅនឹងផ្នែកហិរញ្ញវត្ថុមិនមែនត្រឹមតែប្រទេសកម្ពុជានៅកាណាដាប៉ុណ្ណឹងទេការឆ្លងទៅតាមបណ្ដាប្រទេសមួយចំនួនដែរមើលឃើញថាវាមានលក្ខណៈខុសគ្នាបែបណានៅក្នុងការចាយវាក៏ដូចជាប្រើប្រាស់ហិរញ្ញវត្ថុទៅតាមប្រទេសបណ្ដានីមួយៗអញ្ចឹងណាបាទSo can you tell me
between the differential between financial in this country to other country and the other country as well. Okay, so financial literacy is not only the big problem in Cambodia, in South Asia. It's a problem everywhere because people are, the banking industry is getting higher and higher. It's getting more complicated, but at the same time, people they don't have access to proper financial educations where they can get learn, understand things, and then they act as well, right? So. So if you look at the worldwide perspective, like 70% people, more than 70% people, they feel like more worry. They are in a worry when they don't have financial plan, proper plan. But at the same time, like more than 67% people, they feel like secure, happy when they have a financial plan. That's the one thing. Okay. សម្រាប់សំណួរនេះដែរគាត់បានឆ្លើយថាវាមិនមែនតែនៅក្នុងប្រទេសយើងទេដែលប្រជាជនមានក្តីព្រួយបារម្ភពីរឿងបញ្ហាហិរញ្ញវត្ថុហ្នឹងនៅក្នុងពិភពលោកក៏ដូចគ្នាដែរហើយដោយសារអីតែឥឡូវហ្នឹងគឺយើងមានឃើញការរីកចម្រើនពីធនាគារហើយពេលខ្លះប្រជាជនយើងគាត់អត់បានយល់ដឹងពីរឿងហិរញ្ញវត្ថុទេហើយពេលខ្លះគាត់អត់ទាំងទទួលបានអាចនិយាយបានថាថ្នាក់មត្តេយ្យនៃហិរញ្ញវត្ថុហ្នឹងផងអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់គាត់ហើយគាត់បានធ្វើ research ដែរគាត់ថា 17% ដែលយល់ដឹងពីរឿងហិរញ្ញវត្ថុជាមួយនឹងធនាគារហ្នឹងគឺអត់សូវមានការព្រួយបារម្ភទេហើយដោយឡែក 67% នៃប្រទេសកម្ពុជាយើងហ្នឹងគឺពិតជាមានការព្រួយបារម្ភខ្លាំងហើយដោយសារតែពួកគាត់អត់យល់ដឹងពីបញ្ហាហិរញ្ញវត្ថុហើយគាត់អត់មានplan គាត់អត់មានគម្រោងនៅក្នុងជីវិតរបស់គាត់បាទ And at the same time, I just want to add two more things as well. So people who are between the age of 35 to 44, they are more worried about their finance because they are after like graduating the school, right? So they are literally worried like, where should I start? Because they didn't get that proper financial education at their early age, so they are nowhere. Like, where can I start from, in my life, right? And at the same time, the interesting thing is like. Around the world, like more than 54% women, they lose their sleep just because of thinking about money. So we can see that women are more, thoughtful in terms of money management in comparison to men. Because men normally they spend without thinking anything, but in women they are very thoughtful. They think about their future, they think about children and everything. Okay គាត់បានបន្ថែមរឿងពីរទៀតដែលគាត់ចង់លើកមកនិយាយរឿងទី1គឺមនុស្សដែលមានអាយុចាប់ពី35ដល់44ឆ្នាំគឺគាត់មានអារម្មណ៍ថាគាត់ព្រួយបារម្ភខ្លាំងណាស់ពីបញ្ហាហិរញ្ញវត្ថុរបស់គាត់ដោយសារតែគាត់គិតថាគាត់រៀងចំណាស់ហើយគាត់អត់បានស្វែងយល់ពីរឿងហិរញ្ញវត្ថុហ្នឹងហើយគាត់គិតថាបើគាត់អាយុប៉ុណ្ណឹងហើយតើគាត់គួរចាប់ផ្ដើមពីណាទៅណាដូចដែលយើងអញ្ចឹងយើងមានអារម្មណ៍ថាបើសិនជាយើងចប់ថ្នាក់ទី12អាយុ25ឆ្នាំតែយើងគួរតែបន្តរៀនបញ្ញាបត្រទៀតអត់អញ្ចឹងគាត់ក៏ដូចគ្នាជាមួយអារម្មណ៍យើងថាចំតើយើងគួរចាប់ផ្ដើមពីណាទៅណាបើសិនជាគាត់អាចមានអារម្មណ៍ថាគាត់អាយុគាត់គឺច្រើនអញ្ចឹងគឺមានបញ្ហាសម្រាប់ជីវិតគាត់ខ្លាំងហើយរឿងមួយទៀតហ្នឹងគឺការសិក្សារបស់ពិភពលោកហ្នឹងបានបង្ហាញឲ្យឃើញថា 54% នៃមនុស្សស្រីគឺមានការព្រួយបារម្ភខ្លាំងទៅលើរឿង finance ហ្នឹងជាមនុស្សរឿងហិរញ្ញវត្ថុហ្នឹងជាមនុស្សប្រុសដោយសារអីមនុស្សប្រុសគាត់អត់សូវបានគិតពិចារណារឿងគ្រួសាររឿងចាយលុយរឿងអង្គមកក្របពីក្របដូចរឿងស្ត្រីឯងដោយសារអីមនុស្សប្រុសភាគច្រើន focus ទៅលើផ្ដោតសំខាន់ទៅលើរឿងធំឧទាហរណ៍ថាគាត់ចង់ទិញម៉ូតូគាត់ចង់ទិញឡានគាត់ទិញឯងប៉ុន្តែគាត់បានគិតពីរឿងក្នុងគ្រួសារគាត់ដូចមនុស្សស្រីឯងអញ្ចឹងបានមនុស្សស្រី 54% ហ្នឹងគឺមានការព្រួយបារម្ភខ្លាំងរហូតដល់ថ្នាក់គេងអត់លក់ហើយនឹងមានជំងឺផ្សេងៗទៀតផងដែរបាទ ចាអរគុណច្រើនអញ្ចឹងយើងឃើញថាបើយោងទៅតាមការលើកឡើងរបស់លោកប្រកាសដែលនៅក្នុងកម្មវិធីរបស់យើងឃើញថាបញ្ហាហិរញ្ញវត្ថុគឺជារឿងដែលសំខាន់ខ្លាំងមែនតើប្រសិនបើយើងមានចំណូលប៉ុន្តែយើងចាយដែលមិនបានគិតនឹងក៏ជាបញ្ហាដែរឥឡូវយើងត្រឡប់មកកាន់សំណួរមួយទៀតនៅក្នុងកម្មវិធីរបស់យើងបន្ទាប់ពីយើងបានដឹងរឿងរ៉ាវខ្លះៗតាក់ទងទៅនឹងហិរញ្ញវត្ថុតើហេតុអីបានជាយើងគួរតែយល់ដឹងអំពីផ្នែកហិរញ្ញវត្ថុក្នុងគ្រួសារហើយការយល់ដឹងហ្នឹងគឺវាមានសារៈសំខាន់នៃគេខ្លះដែរ Okay so the next question is why should we understand finances in the family and why it is essential. Okay. Yeah, it's a big question. So what I notice is like everywhere you go and then if you start educating people about financial literacy, they say, oh, I'm not rich. I don't need to understand how money works. I'm not rich, I'm poor, and that doesn't work at all.
but every time what I reply is like my reply is like no in every family there is two generations. One is father and mother, one is their children, so two generation is there in the family, right? So if you are poor, it's okay, it's all right. You can start teaching your kids about how they can manage their finance, or how they can observe what their father and mother they are doing in their family, because so everybody they make a financial mistake at some point of time, but the thing is like how are you gonna understand the knowledge and how are you gonna understand the consequences of that particular incident that happened, and how are you gonna so that way it will help you to not to repeat that mistake again and again, right? So I think you need to instill those value to the second generation, I mean the children, right? And also the tendency of children is like they don't listen to us. They watch their parents, what the parents are doing there. So they observe what the parents are doing, and then they implement the same thing in their daily life as well. So my thing is here, every parents should tell the kids like how they're gonna manage the finance, and then also the couple as well. They need to understand, and then also at the same time, children will observe what the parents are doing as well. Number one, okay. and so okay, yes, okay. For សម្រាប់សំណួរបន្ទាប់ទៀតហ្នឹងគាត់បាននិយាយថាពេលដែលគាត់ដើរបរៀនគេនៅទូទាំងពិភពលោកដូចជាប្រទេសនេប៉ាល់កាណាដាឬក៏សាលាអន្តរជាតិធំៗហ្នឹងហើយនឹងប្រជាជនទូទៅភាគច្រើនបាននិយាយប្រាប់គាត់ថាតើគាត់គួរតែធ្វើម៉េចបើសិនជាគាត់ក្រហើយលក្ខណៈថាមកបរៀនធ្វើអីបើខ្ញុំក្រហើយហ្នឹងតែអាចជួយអីបានខ្លះហើយគាត់ក៏បានតបទៅវិញថាបើសិនជាអ្នកក្រវាមិនមែនជាកំហុសរបស់អ្នកទេប៉ុន្តែអ្នកត្រូវតែបរៀនចំនួនក្រោយរបស់អ្នកហ្នឹងឲ្យចេះឲ្យយល់ដឹងពីការចាយលុយការចាយវាយនិងបញ្ហាផ្សេងដែលតាក់ទងនឹងហិរញ្ញវត្ថុក្នុងគ្រួសារពេលជាដំបូងពេលដែលអ្នកប្រាប់កូនរបស់អ្នកហ្នឹងថាអូគួរតែចាយលុយចេះគាត់អត់ស្ដាប់ទេគាត់អត់និយាយទៅក្មេងៗគឺអត់សូវស្ដាប់ទេប៉ុន្តែពេលដែលយើងព្យាយាមបរៀនគាត់ពេលដែលយើងព្យាយាមបង្ហាញឲ្យគាត់ឃើញគឺគាត់ចាប់បានវាបន្តិចហ្នឹងនៅក្នុងខួរក្បាលរបស់គាត់អញ្ចឹងពេលណាមួយដែលគាត់ជួបបញ្ហាហ្នឹងគាត់នឹងអាចដោះស្រាយបានដោយសារអីយើងបានបរៀនគាត់កាលពីក្មេងអញ្ចឹងបានគាត់សង្កត់ធ្ងន់ថាយើងគ្រប់គ្នាគួរតែបង្រៀនកូនយើងតាំងពីតូចឲ្យយល់ពីបញ្ហាហិរញ្ញវត្ថុហ្នឹងដើម្បីជៀសវាងបញ្ហាផ្សេងនៅថ្ងៃក្រោយទាក់ទងនឹងហិរញ្ញវត្ថុហ្នឹងឯងAnd the second thing is like if you look at back like 10-20 years ago, there is a time like relationship was more precious than money, but if you compare right now, money is more precious than relationship. So every family member they need to understand relationship is long-term happiness and money is a short-term happiness. So it's your choice what you want to choose, money or relationship. So that way you can start a conversation in your family. You can talk about money, no matter whether you are rich or poor, but you can start a conversation with a happy mindset. Okay, រឿងទី2ហ្នឹងគាត់បានលើកឡើងពីបញ្ហាចំណងស្នេហាដែលយើងអាចហ្នឹងឯងគឺចំណងស្នេហាដែលគាត់បានត្រឡប់ទៅកាលពី20ឆ្នាំមុនគាត់បាននិយាយថាស្នេហាកាលពី20ឆ្នាំមុនគឺវាមានតម្លៃជាងលុយទៀតប៉ុន្តែត្រឡប់មកមើលឥឡូវវិញគឺលុយវាមានតម្លៃជាងស្នេហាអញ្ចឹងអ្នកខ្លះគិតហេតុដោយសារតែឥឡូវហ្នឹងគេគិតថាមានលុយគឺអាចមានអ្វីៗគ្រប់យ៉ាងប៉ុន្តែម្នាក់គឺគិតខុសហើយដោយសារអីគ្រួសារឬក៏ស្នេហាហ្នឹងសុំត្រឡប់វិញថាខ្ញុំ focus ទៅលើគ្រួសារដែលតាក់ទងជាមួយនឹងស្នេហាហ្នឹងគ្រួសារគឺជាសេចក្តីរីករាយដែលយូរអង្វែងឧទាហរណ៍ថាបើសិនជាយើងមានរឿងមានទុកមានព្រួយអីគឺយើងអត់មានអ្នកគេក្រៅពីគ្រួសារយើងទេប៉ុន្តែសួរមកវិញថាតើបើសិនជាយើងយកលុយជាធំចុះបើសិនជាយើងមានបញ្ហាតែយើងអាចយកលុយនឹងទៅដោះស្រាយបញ្ហាគ្រប់រឿងបានដែរអត់ដែលតាក់ទងពេលខ្លះលុយអាចដោះស្រាយបញ្ហារឿងច្រើនប៉ុន្តែអត់អាចដោះស្រាយជាមួយនឹងបញ្ហាផ្លូវចិត្តយើងបានទេអញ្ចឹងគាត់ព្យាយាមខំឲ្យយើងថាគិតថាគ្រួសារគឺវាសំខាន់ជាងលុយដោយសារតែពេលខ្លះពេលដែលយើងមានលុយហើយយើងអត់មានគ្រួសារល្អយើងអត់សប្បាយចិត្តហើយរឿងមួយទៀតហ្នឹងគឺយើងគួរតែនិយាយយើងគួរតែមានគ្រួសារដោយសារយើងអាច discuss យើងអាចពិភាក្សាគ្នាបានវែងឆ្ងាយជាងមុនជាងដែលយើងពិភាក្សាតែឯងបាទ
ចាអរគុណច្រើនអញ្ចឹងនេះខ្ញុំសូមសង្ខេបឡើងវិញបន្តិចណាចាតកតងទៅនឹងសារៈសំខាន់មូលហេតុអីបានជាយើងគួរតែយល់ដឹងអំពីសារៈសំខាន់នៃហិរញ្ញវត្ថុនៅក្នុងក្រុមគ្រួសាររបស់យើងណាចាអញ្ចឹងលុយគឺជារឿងសំខាន់ប៉ុន្តែបើសិនបើយើងអត់បានយល់ដឹងតកតងទៅនឹងបញ្ហាលុយទេលុយក៏អាចនឹងផ្ដល់គុណវិបត្តិនៅក្នុងគ្រួសាររបស់យើងបានដូចគ្នាអញ្ចឹងគឺយើងគួរតែមានទំនាក់ទំនងល្អនៅក្នុងក្រុមគ្រួសាររបស់យើងដើម្បីធ្វើយ៉ាងណាកុំឲ្យលុយសំខាន់ជាងណាចាអញ្ចឹងគឺយើងត្រូវតែចេះបត់បែនយើងត្រូវតែចេះរៀនសូត្រអំពីបញ្ហាលុយចំណាយយ៉ាងម៉េចគ្រប់គ្រងលុយកាក់នៅក្នុងគ្រួសាររបស់យើងយ៉ាងម៉េចដើម្បីទទួលបានទាំងការសល់ន័យថាយើងចាយអត់ខ្ជះខ្ជាយហើយមួយវិញទៀតហ្នឹងគឺអាចនឹងធ្វើឲ្យតំណែងតំណងនៅក្នុងក្រុមគ្រួសាររបស់យើងហ្នឹងក៏ល្អដូចគ្នាផងដែរចាអញ្ចឹងគឺពិតជារឿងដែលសំខាន់ដែលយើងគួរតែយល់ដឹងចាបាទអរគុណច្រើនប្រិមិត្តនាងកញ្ញាលោកស្រីដូច្នេះបាននឹងទទួលជ្រាបបាទជាច្រើនមកហើយតកតងទៅនឹងចំណេះដឹងហិរញ្ញវត្ថុជាពិសេសគឺការគ្រប់គ្រងលុយក៏ដូចជារបៀបនៃការចិញ្ចឹមកូនធ្វើអីណាខ្ញុំចាប់អារម្មណ៍ទៅលើពាក្យមួយតកតងទៅនឹងការដែលយើងក្រណាវាគឺជាចំណុចមួយថាមិនមែនជាកំហុសប៉ុន្តែកំហុសដែលយើងមិនបានយកចិត្តទុកដាក់ជាមួយនឹងកូនចៅទុកឲ្យគាត់ជាអ្នកបន្តពូជតពងជាអ្នកក្រីក្រដែរហ្នឹងគឺជាកំហុសមួយដ៏ធំធេងដែរមានសេងគាត់មានសំណួរមួយបាទសំណួរហ្នឹងគាត់ថាការរីកចម្រើននៃគ្រឹះស្ថានហិរញ្ញវត្ថុជាការបង្ហាញការរីកចម្រើនសេដ្ឋកិច្ចរបស់ប្រជាជនឬក៏ធ្លាក់ចុះសេដ្ឋកិច្ចរបស់ប្រជាជនវិញ So he want to ask you about the growth of the financial the microfinance. So is that show that the country is developing or is going down? And also based on people as well. Okay. Okay, if I understood correctly. So microfinance is a medium of economic development everywhere. It's a microcredit, right? So people have access to microcredit no matter where they are, no matter what their age, no matter what their education level, everything. So it's a good thing. But nowadays the microfinance is leading in different way. But the thing is, microfinance is not the business. It should be a social business. The root of microfinance is social business. So who like everybody who joined the microfinance, they should get some skills from the microfinance, some skill training, some guidance, some advice from the microfinance, like how they're gonna manage the loan or how they can save, something like that, right? But nowadays the microfinance is getting very popular and it's more like their motive is like getting the profit and business. But the fundamental core value is like social business, helping poor people. So I believe like microfinance will someday they will come back to the same process what they used to do before, and then I think like access to microcredit is really good, like a loan is really good from microfinance, but the thing is how you are going to use that loan in your household, that is the most important thing. And also at the same time how the microfinance is going to monitor the customer, how you gonna improve the life standard or financial confidence of the customer. That is the major question. Okay. សូមឆ្លើយសំណួរទៅកាន់បងប្រុសដែលបាន comment មិញហ្នឹងគឺលោកប្រកាសគាត់បាននិយាយថា microfinance ហ្នឹងដែលនិយាយបានថាដែលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏គ្រឹះស្ថានហិរញ្ញវត្ថុនៅស្រុកយើងហ្នឹងគឺមានន័យថាកាលពីមុនហ្នឹងគឺជា business ថ្នាក់កណ្ដាលដែលមនុស្សគ្រប់គ្នាអាចចូលទៅខ្ចីអាចចូលទៅដាក់លុយដែលអីបានដែលយើងអាចដឹងគ្រប់គ្នាថា microfinance មានសេវាកម្មផ្សេងៗហ្នឹងហើយដោយសារតែឥឡូវហ្នឹងគឺ microfinance ហ្នឹងគឺបានដើរទៅផ្លូវផ្សេងហើយដោយសារអីដោយសារតែ microfinance ពីមុនហ្នឹងគឺជា business សង្គមគឺជាការរកស៊ីរបស់សង្គមដោយសារអី microfinance គាត់បានជួយបង្រៀនពួកគាត់ឲ្យយល់ដឹងពីការខ្ចីលុយឲ្យយល់ដឹងពីការចំណាយលុយហើយ microfinance គឺជួយឲ្យគាត់ជៀសផុតពីភាពក្រីក្រដោយសារកាលពីមុនហ្នឹងគឺគាត់បានបង្រៀនមុននឹងឲ្យខ្ចីឧទាហរណ៍ថាខ្ញុំចង់ខ្ចីលុយធ្វើស្រែខ្ចីលុយ$1000 microfinance ពីមុនគឺបានបង្រៀនយើងថាអូលោកអត់ត្រូវការខ្ចីលុយដល់ថ្នាក់$1000លោកត្រូវការខ្ចីតែ$500ឯងគឺគាត់ផ្ដល់យោបល់គាត់បង្រៀនហើយគាត់បង្រៀនប្រើប្រាស់លុយហ្នឹងឲ្យត្រឹមត្រូវដោយឡែកលោកប្រកាសគាត់បាននិយាយថាត្រឡប់មកវិញ microfinance គ្រឹះស្ថានហិរញ្ញវត្ថុឥឡូវហ្នឹងគឺគាត់អត់បានផ្ដោតទៅលើការបង្រៀនការណែនាំទៅដល់អ្នកខ្ចីឬក៏កសិករយើងទេគាត់បានផ្ដោតទៅលើការខ្ចីលុយជាសំខាន់តែម្ដងឧទាហរណ៍មួយទៀតដែលស្រួលស្ដាប់ហ្នឹងឧទាហរណ៍ថាបើសិនជាខ្ញុំមានប្លង់ដីមួយដែលមានតម្លៃ$2000
អញ្ចឹងខ្ញុំអត់ត្រូវការខាង microfinance ហ្នឹងគាត់អត់ត្រូវប្រាប់ខ្ញុំថាអូលោកឯងអត់ត្រូវយកប្លង់ដីនឹងទៅដាក់អត់ត្រូវទៅខ្ចីដល់ថ្នាក់ហ្នឹងទេលោកគួរតែខ្ចី$500ឬក៏$600ដើម្បីទិញជីដាក់ស្រែហ្នឹងទៅបានហើយលោកអត់ត្រូវការខ្ចីទេប៉ុន្តែឥឡូវហ្នឹងបើសិនជាខ្ញុំមានប្លង់2000គឺគាត់អត់មានបង្រៀនអីពួកខ្ញុំទេគឺគ្រាន់តែយកប្លង់ខ្ញុំឲ្យលើខ្ញុំគឺចប់រឿងបាទសូមអរគុណ ចាអរគុណច្រើនអញ្ចឹងតាមការឆ្លើយតបរបស់លោកប្រកាសនៅក្នុងមានថាក្នុងកម្មវិធីរបស់យើងដែលឆ្លើយតបទៅនឹងសំណួររបស់បងមេងសេងណាចាអញ្ចឹងសង្ឃឹមថាបងប្រុសនឹងទទួលបានចម្លើយអញ្ចឹងយើងថ្លឹងថ្លែងគិតគូរខ្លួនឯងទៅថានៅពេលដែលយើងចង់ទៅខ្ចីកម្ចីពីមីក្រូហិរញ្ញវត្ថុអីជាដើមតែយើងគួរយល់ដឹងអីគេខ្លះហើយមួយវិញទៀតបើបងសួរតាក់ទងទៅនឹងសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋហ្នឹងគឺអាស្រ័យទៅលើប្រជាពលរដ្ឋខ្លួនឯងតើគាត់យល់ដឹងកម្រិតបានទៅលើមីក្រូហិរញ្ញវត្ថុផងដែរចា៎បាទជាសំណួរបន្ទាប់ខ្ញុំចង់ចោទសួរបន្ថែមទៅកាន់ប្រកាសតាក់ទងទៅនឹងវិបត្តិហិរញ្ញវត្ថុក្នុងក្រុមគ្រួសារវិញតើភាគច្រើនវិបត្តិហិរញ្ញវត្ថុក្នុងក្រុមគ្រួសារហ្នឹងបណ្ដាលមកពីកត្តាឬក៏មូលហេតុអីគេដែរបាទ Okay for the next question is what is the general problem of financial problem in a family and what is the តើអ្វីដែលវិបត្តិហិរញ្ញវត្ថុក្នុងគ្រួសារភាគច្រើនបណ្ដាលមកពីអីគេបាទ Okay what is the general problem of financial in a family Okay. Yeah, the main thing that's moving around all over the world is like in family member, even in the family member, people they lie, they don't talk truth, and then they don't talk to their partner with open heart. You know, they don't talk, and then they don't share what's going on around their life, around their situations, and people like I think in this age, like people are becoming more ambitious. They didn't know their ability, their strength, so they are becoming more ambitious. They are copying some other neighbor friends, like what he or she is doing. I was talking to Udam a couple of minutes ago. Like if my wife or if my husband saw somebody was wearing a nice hat, then that guy also need the same hat, right? So they're trying to copy paste whatever their neighborhood is doing. So that's the main problem. And the another thing is like people are not being able to not able to deal with the increasing cost of living, and still people they don't have the financial plan, they don't have the budget. So that's the main problem. So I think in order to cope with that, we need to make a budget. We need to understand how like where they spend money or where are they getting money from, and then they need to track every day how much money they are spending, how much money they are saving now, if they are in the loss now, how they're gonna recover those loss in the next few days. And on top of that, people are forgetting, like, you know, hardship is very this is very short term. It's not like a permanent. Hardship is very temporary. It goes away in a couple of days. But we need to have some patience, like to work, to understand, even in the hard time as well. Okay. គាត់បានឆ្លើយថាដោយរឿងច្រើនដែលតាក់ទងជាមួយនឹងចំនួនក្នុងគ្រួសារនេះគឺកើតឡើងមកពីការកុហកការមិនហ៊ាននិយាយឬក៏អាចនិយាយបានមួយទៀតទៅគឺការដុំការគៀបសង្កត់ពីផ្នែកមួយទៅផ្នែកមួយឧទាហរណ៍ថាខ្ញុំសូមសម្រាយខ្លីគឺផ្នែកមួយឧទាហរណ៍ថាលោកសង្ហាជាប្តីសេនុចជាប្រពន្ធហើយលោកសង្ហាគឺជាអ្នកកាន់លុយអញ្ចឹងពេលដែលកញ្ញាសេនុចហ្នឹងគាត់ចង់ចាយវាទៅលើអីមួយហើយគាត់លោកសង្ហាចង់ធ្វើអីមួយដែលអត់បានប្រាប់កញ្ញាសេនុចហ្នឹងគឺមានបញ្ហាឆ្លោះគ្នាក្នុងគ្រួសារហើយរឿងមួយទៀតគឺតាក់ទងជាមួយនឹងមនុស្សជឿនលឿនទាន់សម័យបញ្ហាក្នុងគ្រួសារគឺភាគច្រើនគឺបើតាមការគិតរបស់គាត់ហ្នឹងគឺមនុស្សចង់ជឿនលឿនទាន់សម័យឧទាហរណ៍ថាខ្ញុំទិញមួកមួយតម្លៃ$300តែមួកហ្នឹងមានសភាពមើលទៅស្អាតបាតហំហួនលយឆាយអញ្ចឹងអ្នកចិត្តខាងខ្ញុំដែលគាត់ប្រាក់កម្រៃគាត់ឧទាហរណ៍ថា$500ក្នុងមួយខែគាត់ទៅទិញមួកហ្នឹងដែរអញ្ចឹងតើពេលដែលគាត់ទិញមួកហ្នឹងគាត់បានអីមកវិញអត់គឺគាត់ជួបបញ្ហាហិរញ្ញវត្ថុក្នុងគ្រួសារហើយគាត់នឹងឆ្លោះគ្នានៅក្នុងគ្រួសារទៀតដោយសារតែរឿងដែលគាត់ចង់ទាន់សម័យដែលគាត់អត់បានកលេចទៅមើលបញ្ហាហិរញ្ញវត្ថុរបស់គាត់ហើយរឿងមួយទៀតហ្នឹងគឺពួកគេអត់ចង់និយាយថាមិនដែលពិភាក្សាគ្នាទៅលើរឿងហិរញ្ញវត្ថុក្នុងគ្រួសារមួយគឺគួរតែពិភាក្សាគ្នាទៅលើបញ្ហាអីមួយយើងគួរតែបើសិនជាយើងចង់ធ្វើអីមួយយើងគួរតែពិភាក្សាគ្នារវាងប្តីនិងប្រពន្ធថា
ឧទាហរណ៍ដដែលសង្ហាមួយចំណុចគាត់ចង់ទិញដីមួយអញ្ចឹងបើសិនជាសង្ហាទៅទិញហ្មងអត់ប្រាប់ចំណុចគឺមានបញ្ហាក្នុងគ្រួសារដោយសារតែយើងអត់បានភាសាគ្នាច្បាស់លាស់ហើយមួយទៀតហ្នឹងបញ្ហាមួយទៀតគឺគាត់អត់បានមានគម្រោងច្បាស់លាស់ឧទាហរណ៍ថា5ឆ្នាំទៅមុខទៀតគាត់ត្រូវទិញផ្ទះដល់បើសិនជាគាត់អត់មានគម្រោងច្បាស់លាស់ទេគាត់គ្រាន់តែដាក់គម្រោងថាអូ5ឆ្នាំទៀតទិញផ្ទះប៉ុន្តែគាត់ដើរលេងដើរផឹកស៊ីរាល់ថ្ងៃអញ្ចឹងរយៈពេល5ឆ្នាំទៅមុខទៀតគឺគាត់អត់បានតាមគម្រោងរបស់គាត់ទេអញ្ចឹងក៏វាមានបញ្ហានៅក្នុងគ្រួសារដែរហ្នឹងហើយអាហ្នឹងវាជារឿងមួយទៀតហើយមួយទៀតគឺពួកគាត់គួរតែយល់អំពីការទុកដាក់លុយការមើលលំហលុយថាយើងបានចាយទៅណាខ្លះអញ្ចឹងយើងគួរតែយើងគួរតែមានគម្រោងនៅក្នុងលំហលុយរបស់យើងថាថ្ងៃនេះយើងបានធ្វើអីថ្ងៃស្អែកយើងបានធ្វើអីបើមិនជាយើងចាយលើសយើងអាចឃើញភ្លាមយើងអាចដោះស្រាយវាភ្លាមដោយការចេញសំចៃជាមុនទៅអញ្ចឹងវាអត់មានបញ្ហាដល់ថ្ងៃអនាគតទេបាទសូមអរគុណអរគុណច្រើនអញ្ចឹងយើងឃើញថាត្រង់ចំណុចនេះគឺល្អខ្លាំងមែនតើប្រិមត្តអ្នកស្ដាប់ទីគ្រប់រាប់អានដោយសារតែមែនតើទៅចំនួននៅក្នុងក្រុមគ្រួសារពេលខ្លះគឺអាចកើតឡើងដោយសារតែរឿងហិរញ្ញវត្ថុការដែលយើងកុហកគ្នាអត់បានបើកចិត្តនិយាយប្រាប់គ្នាថាយើងចំណាយលើអីគេខ្លះដែរចាអញ្ចឹងបើសិនជាយើងដឹងអំពីបញ្ហាយើងគួរតែជៀសវាងចំណុចនេះនៅក្នុងក្រុមគ្រួសាររបស់យើងដើម្បីធ្វើយ៉ាងណាកុំឲ្យក្នុងសមាជិកគ្រួសាររបស់យើងឬមកក៏ប្តីប្រពន្ធរបស់យើងនឹងមានបញ្ហាដោយសារតែការកុហកគ្នាទាក់ទងទៅនឹងហិរញ្ញវត្ថុនេះផងដែរចាបាទចាអរគុណច្រើនអញ្ចឹងដោយសារមានសំណួរមួយទៀតពីប្រិមត្តណាចាគឺបងមេងសេងដដែលចាគាត់បានសួរថាតើត្រូវយល់ដឹងចំណុចដំបូងអ្វីខ្លះដើម្បីគ្រប់គ្រងហិរញ្ញវត្ថុក្នុងគ្រួសារឲ្យបានល្អចា So the audience is asking what should we understand of the fundamental of managing finance in the family. Thank you for asking that question. So number one thing is you need to talk about money in your family, like what is your how your family is getting money in your household, or how your family is spending that money in your household as well. Number one. Number two, you need to understand your family background as well, like how much money you have, how much risk you can take if something happen, and also at the same time you need to understand the very basic values, like if you don't have money, like there's nothing like happen, you can also still live a life and believe in yourself. That is number two. And number three is you need to start making a plan, like where you are. If you are spending $10 tomorrow, then you need to make a plan, like why you are spending $10 tomorrow, why not $5. That should be the question that you need to ask by yourself or your family member. And on top of that, you need to understand the consequences of everything that you spend on everything you spend. So if you are spending money, you need to understand why you are spending money, or how much time you spend to get that money. So that way you can trigger your mind and you say, oh, I spend lots of time just to get that money now, and now I'm spending in a second. No, I need to control my money, right? So that way you need to understand. And yeah, as I said, first again, I want to repeat that again. So you need to understand your family goal, not your goal. ចាអូខេសម្រាប់សំណួរបងមិញសេងតែគាត់បានសួរមកហ្នឹងគឺលោកប្រកាសគាត់បាននិយាយថាទី1ហ្នឹងដើម្បីគ្រប់គ្រងហិរញ្ញវត្ថុបានគឺយើងត្រូវហ៊ាននិយាយពីលុយបើតាមខ្ញុំផ្ទាល់ខ្ញុំសូមជ្រាបចូលបន្តិចចុះថាបញ្ហាគ្រួសារភាគច្រើនគឺកើតឡើងដោយសារតែគ្រួសារនីមួយៗគឺអត់ហ៊ាននិយាយរឿងលុយទេឲ្យតែលើករឿងលុយមកនិយាយគឺឆ្លោះគ្នាក៏ដូចគ្នាដែរលោកប្រកាសក៏បាននិយាយដូចគ្នាដែរថាយើងគួរតែលើករឿងលុយហ្នឹងមកនិយាយជារៀងរាល់ថ្ងៃជាប្រចាំពេលដែលមានរឿងអីមួយយើងត្រូវតែមកនិយាយព្រោះរឿងហ្នឹងវាជាមិនមែនជារឿងដែលលាក់បាំងទេវាជារឿងរបស់គ្រួសារយើងទាំងមូលអញ្ចឹងយើងគួរណាស់តែបើកចិត្តឲ្យទូលាយដើម្បីនិយាយរឿងលុយហើយមួយទៀតសម្រាប់ពេលរឿងទី1ហ្នឹងពេលដែលយើងគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានល្អយើងគួរតែតើយើងគួរតែគិតថាតើយើងបានលុយមកពីណាយើងគួរតែចាយវារបៀបម៉េចហើយយើងគួរតែមានគម្រោងច្បាស់លាស់ដោយដែលខ្ញុំបានដោយដែលគាត់បានបញ្ជាក់ពីមុនហ្នឹងថាយើងគួរតែមានគម្រោងដើម្បីហិរញ្ញវត្ថុយើងមានសមតុល្យបាទហើយទី2ហ្នឹងគឺយើងគួរតែយល់ពីអតីតកាលរបស់គ្រួសារយើងថាតើគ្រួសារយើងពីមុនហ្នឹងជាអ្នកមានអត់គ្រួសារយើងមានលុយតម្កល់អត់ហើយបើសិនជាយើងចាយលុយច្រើនហ្នឹងគឺវាមានផលប៉ះពាល់អីខ្លះទៅដល់គ្រួសារយើងអញ្ចឹងយើងគួរតែគិតថាបើសិនជាយើងចង់ចាយលុយ100អញ្ចឹងគ្រួសារយើងត្រូវតែមាន1000
ចឹងដើម្បីជៀសវាងផលប៉ះពាល់នៅក្នុងគ្រួសាររបស់យើងហើយទី3ហ្នឹងគាត់បានបញ្ជាក់ម្ដងទៀតទៅលើរឿងកម្រងដែលត្រូវចាយឧទាហរណ៍ថាយើងត្រូវថ្ងៃហ្នឹងយើងត្រូវចាយអស់$10អញ្ចឹងយើងត្រូវសួរខ្លួនឯងមកវិញថាតើយើងគួរចាយ$5បានដែរឬក៏អត់ហេតុអីបានត្រូវចាយ$10តើវាចាំបាច់អត់ដែលយើងត្រូវចាយ$ហើយពេលដែលយើងចាយហ្នឹងយើងគួរតែគិតពីផលប៉ះពាល់របស់ចំណាយយើងផងឧទាហរណ៍ថាយើងធ្វើការ8ម៉ោងយើងរយៈពេល8ម៉ោងយើងទទួលបានលុយ$25ក្នុងរយៈពេល1ថ្ងៃអញ្ចឹងបើសិនជាថ្ងៃហ្នឹងយើងចាយលុយអស់លើស$30តើយើងគួរតែគិតថាក្នុងគ្រួសារយើងអាចមានលំនឹងអត់បើសិនជាយើងចាយលើសអីដែលយើងរកបានបាទហើយគាត់នៅតែនិយាយដដែលថាយើងគួរតែចាយតិចដើម្បីឲ្យមានភាពលំនឹងនៅក្នុងគ្រួសារយើងបើសិនជាយើងរកបាន25យើងគួរតែចាយត្រឹម10បានដើម្បីទុក15ទៀតជៀសវាងមានបញ្ហាអីយើងអាចយក15ទៅចាយបានហើយគាត់នៅតែបញ្ជាក់ដដែលថាគ្រួសារគឺវាសំខាន់ជាងអ្វីៗទាំងអស់បាទចាអរគុណច្រើនអញ្ចឹងនឹងខ្ញុំសូមមានថាបន្ថែមពីលើឧត្តមបកបន្តិចណាចានឹងខ្ញុំចាប់អារម្មណ៍នៅចំណុចមួយដែលគាត់និយាយថាគោលដៅនៅក្នុងក្រុមគ្រួសារគឺបើសិនជាយើងចាប់ដៃគូគ្នាជាគ្រួសារគោលដៅរបស់យើងតែមួយយើងកុំគិតថាជាគោលដៅរបស់យើងឬមួយក៏ប្រយោជន៍របស់យើងអញ្ចឹងនៅពេលដែលយើងសម្រេចចិត្តទៅលើហិរញ្ញវត្ថុណាមួយចាយវាទៅលើរឿងណាមួយយើងគិតប្រយោជន៍រួមយើងកុំគិតតែប្រយោជន៍ខ្លួនឯងណាចាអញ្ចឹងអានេះក៏ជាអ្វីដែលចង់ឲ្យប្រិមិត្តគិតពិចារណាត្រង់ចំណុចនេះផងដែរចាដូច្នេះបាទសូមចូលទៅកាន់សំណួរតបបាទតកតងទៅនឹងបញ្ហាហិរញ្ញវត្ថុដែលយើងទូទៅដោយប្រកាសបានជម្រាបជូនច្រើនហើយបាទខ្ញុំចូលទៅកាន់សំណួរប្រសិនបើកាលណាដែលបុគ្គលទាំងអស់នោះមិនបានស្វែងយល់អំពីហិរញ្ញវត្ថុក្នុងការគ្រប់គ្រងក្នុងគ្រួសារប្រកាសគឺថាបញ្ហាអ្វីដែលក្រុមគ្រួសារនឹងជួបប្រទះដែលមិនអាចរំលងបានបើគាត់មិនបានស្វែងយល់ពីបញ្ហាទាំងអស់ហ្នឹង Okay for the next question is he asking about if we don't have plan for family finance what is the problem we will be facing in the future that's a big question so if we don't have a financial plan if we are not financial literate there are few things that are sure one thing we're going to lose our financial freedom and we're going to lose our confidence as well if you don't have money in your pocket you can't go to the community and talk to the people right so you feel like very inferior not the superior but you feel very inferior very low so and then also at the same time like if you don't have money you feel literally not secure right but if you have money you have some confidence like oh I can go I can talk I can invest I can take some risk or I can plan something for future so yeah so that's the one thing and then if you have money so we can give like I was talking to Udam as well so there is a guy in Cambodia who is very renowned he's like a Kim I forget his name Keith Meng so if we look at the example of Keith Meng so he's getting richer and richer every day but if the poor people they're getting poorer and poorer every day why because Keith has access to everything he can understand money from his early age but poor people they don't have access to any financial education right so Keith has a very secure financial future but poor people they are very volatile they are very not resilient like not secure right so the thing again come to the conclusion so if you don't have a money that's okay but if you have a knowledge you can walk through you can walk right but if you don't have a knowledge you can go nowhere yeah okay. បាទសូមអរគុណសម្រាប់សំណួរបន្តទៀតហ្នឹងគឺបើសិនជាយើងមិនបានស្វែងយល់នៃចំណេះដឹងនៃការចំណាយបានត្រឹមត្រូវយើងជួយបាត់អីខ្លះបាទទី1ហ្នឹងគឺយើងអាចនិយាយបានថាការរស់នៅប្រចាំថ្ងៃយើងហ្នឹងវាលែងស្រួលដូចមុនហើយយើងបាត់អាចនិយាយបានថាសេរីភាពនៃការចាយលុយយើងនិយាយស្រួលស្ដាប់ចឹងទៅឧទាហរណ៍ថាបើសិនជាយើងមានលុយអូខេយើងសេរីភាពយើងថាខ្ញុំចាយអីក៏បានដែរខ្ញុំមានលុយណាបាទប៉ុន្តែដល់ពេលឧទាហរណ៍ថាយើងមាន10000រៀលក្នុងមួយថ្ងៃអញ្ចឹងយើងបាត់បង់សេរីភាពនៅក្នុងការចាយលុយយើងត្រូវគិតថាអង្គមួយកំប៉ុងប៉ុន្មានបន្លែប៉ុន្មានអីប៉ុន្មានអញ្ចឹងយើងបាត់បង់ហើយយើងលែងមានសេរីភាពហើយយើងទៅជាកុម្មុយនីសលើខ្លួនឯងហើយថាយើងត្រូវដាក់កម្រិតថាខ្ញុំមានតែ10000រៀលក្នុងមួយថ្ងៃឯងបាទហើយរឿងទី2ហ្នឹងគឺភាពក្លាហានធម្មតាមនុស្សយើងពេលដែលមានលុយគឺមានភាពក្លាហានហើយមិនថាខ្ញុំមិនថាគេមិនថាណាហើយភាពក្លាហានហ្នឹងទៅតាក់តងទៅលើអីគេឧទាហរណ៍ថាបើខ្ញុំមានលុយ$100ខ្ញុំចូលក្នុងហាងខ្ញុំអាចកំងអីក៏បានដែរត្រូវទេខ្ញុំអាចកំងអីក៏បានហ្នឹងគឺជាភាពក្លាហានរបស់ខ្ញុំព្រោះអាចនិយាយបានថាយើងចូលចិត្តញ៉ាំចូលចិត្តអីចឹងភាពក្លាហានអញ្ចឹងណាហ្នឹងហើយ
ឧទាហរណ៍មួយទៀតបើថាយើងមានតែ$10អញ្ចឹងពេលដែលយើងចូលទៅក្នុងហាងអញ្ចឹងណាឧទាហរណ៍ម្ហូបហ្នឹងតម្លៃ$10ក៏យើងអត់ចង់ហ៊ានកំងដែរដោយសារអីយើងគិតក្នុងចិត្តថាចំចូលឧទាហរណ៍ថាបើមិនសិនជាម្ហូបហ្នឹងឯនឹងគេឡើងថ្លៃ$12ទៅខ្ញុំមាន$2ណាទៀតឲ្យគេអញ្ចឹងយើងបាត់បង់ភាពក្លាហានមួយបាត់ហើយហើយចូលទៅក្នុងសង្គមក៏ដូចគ្នាដែរពេលដែលអ្នកមានលុយគេមានអារម្មណ៍ថាមានអំណាចគេនិយាយអីក៏ត្រូវអញ្ចឹងណាបើតាមការមើលឃើញហើយបើតាមការមើលឃើញក្នុង Facebook ភាគច្រើនគឺអ្នកមានលុយមួយចំនួនហ្នឹងគឺគាត់បានចែកម្លែកចំណេះដឹងគឺគាត់មានភាពក្លាហានខ្លាំងណាស់ប៉ុន្តែសម្រាប់អ្នកដែលអត់មានលុយវិញគឺគាត់រៀងអោនអាហ្នឹងគឺជាការពិតហើយនេះគឺជាអីដែលលោកប្រកាសបានបញ្ជាក់ហើយអីដែលខ្ញុំបានមើលឃើញដូចគ្នាហើយរឿងទាំងអស់ហ្នឹងគឺកើតឡើងនៅខ្ញុំដូចគ្នាឧទាហរណ៍ពេលខ្ញុំមានលុយខ្ញុំក្លាហានពេលខ្ញុំអត់លុយខ្ញុំលែងក្លាហានខ្ញុំនៅផ្ទះបាទចាបាទហើយរឿងមួយទៀតគាត់លើកឧទាហរណ៍ពីលោកអុកញ៉ាគិតមេងគាត់សួរថាមិនបានលោកអុកញ៉ាគិតមេងពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងកាន់តែមានហើយប្រជាជនពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងកាន់តែក្រគឺមិនដោយសារទេគឺដោយសារតែលោកអុកញ៉ាគាត់បានយល់ពីរបៀបយល់ពីលុយគាត់ដឹងយល់ពីរបៀបចាយលុយតាំងពីគាត់នៅក្មេងមកម្លេះអញ្ចឹងគាត់អាចសន្សំនេះគឺជាការខ្ញុំបកប្រែពីលោកប្រកាសអញ្ចឹងណាគឺគាត់សន្សំគាត់យល់ដឹងពីលំហូរនៃលុយគាត់ដឹងពីការចំណាយនៃលុយអញ្ចឹងគឺធ្វើឲ្យគាត់កាន់តែមានទៅហើយដោយសារអីបានប្រជាជនយើងអ្នកខ្លះកាន់តែយូរទៅកាន់តែក្រទៅចំណាយពេល24ម៉ោងរស់នៅដូចគេប៉ុន្តែកាន់តែក្រទៅដោយសារអីគាត់អត់មានចំណេះដឹងនៅក្នុងការចាយលុយគាត់អត់មានចំណេះដឹងផ្នែកហិរញ្ញវត្ថុអីអញ្ចឹងបានធ្វើឲ្យគាត់មានសភាពធ្លាក់ដុនដាបពីមួយថ្ងៃទៅមួយថ្ងៃហើយអញ្ចឹងពេលខ្លះគេតែនិយាយថាអ្នកមានកាន់តែមានអ្នកក្រកាន់តែក្រដោយសារអីដោយសារតែយើងមិនមានចំណេះដឹងនៅក្នុងផ្នែកហិរញ្ញវត្ថុបាទសូមអរគុណចាអរគុណច្រើនឧត្តមដែលបានបកស្រាយយ៉ាងក្បោះក្បាយគឺបកពីវាគ្មិនរបស់យើងគឺលោកប្រាកាណាចាអញ្ចឹងត្រឡប់មកវិញការឆ្វេងយល់អំពីហិរញ្ញវត្ថុចំណេះដឹងផ្នែកហិរញ្ញវត្ថុគឺជារឿងដែលសំខាន់ខ្លាំងមែនទែនប៉ះសិនបើយើងចេះចាយវិញឲ្យត្រូវខ្ទង់ណាចាបើសិនជាន័យដែលយើងនិយាយស្រួលស្ដាប់ណាចាអញ្ចឹងនៅពេលដែលយើងចាយវិញត្រូវខ្ទង់ទៅយើងក៏អាចសំបានខ្លះអញ្ចឹងយើងអាចនឹងសល់លុយតែពេលយើងសល់លុយទៅយើងអាចនឹងធ្វើអ្វីដែលយើងចង់ធ្វើដែរឧត្តមគាត់បានលើកឡើងថាជាសេរីភាពនៃការចាយវិញរបស់យើងណាចាយើងកុំវឹបចាយម្ដងឲ្យអស់ទៅពេលយើងអត់បានស្វែងយល់ទៅដល់ពេលយើងអស់ទៅយើងក៏អាចនឹងបាត់បង់នៅការសំចៃរបស់យើងទៅតាមនឹងដូចគ្នាផងដែរចា៎បាទអរគុណច្រើនបាទប្រិមិត្តអ្នកកញ្ញាលោកស្រីបាទដូច្នេះសំណួរបន្ទាប់តែម្ដងចុះព្រោះពេលវេលាយើងរៀងខ្លីដែរហើយបាទសំណួរសំខាន់បាទសំណួរសំខាន់បាទចូលត្រឡប់មកកាន់សំណួរបន្ទាប់មែនតើខ្ញុំចង់ឲ្យប្រកាសបញ្ជាក់បន្តិចដែរព្រោះពីដើមនៃកម្មវិធីយើងបានជជែកតាក់ទងទៅនឹងការដែលប្រាប់ដៃគូនៅពេលដែលយើងសម្រេចចិត្តទៅលើហិរញ្ញវត្ថុផ្សេងវាគឺជាចំណុចមួយដ៏សំខាន់អញ្ចឹងណាអញ្ចឹងមុននឹងមានការសម្រេចចិត្តឬផ្នែកហិរញ្ញវត្ថុគ្រួសារហ្នឹងតើយើងគួរតែពិភាក្សាទៅលើជាមួយនរណាហើយពិភាក្សាទៅលើចំណុចណាខ្លះមុននឹងយើងសម្រេចចិត្តព្រោះហ្នឹងគឺជាកត្តាមួយដ៏សំខាន់បាទ Okay, before deciding on financial and family, what is the biggest point that we need to discuss? Okay, so we need to understand what is our ability and what is our strength. That is the main thing that we need to understand very quickly before getting any loan or before making any financial decision. So ability is like your finance, your ability to take risk, right? Or your ability to find out some alternative option. But your strength is your family, of course. Your family, if your family member are behind you, and if they are saying, "Go ahead, we are here for you, no matter what the result," then you feel more confident. So your family support, your partner support is more. It's your strength, and at the same time, when taking financial decision, you need to tell everybody in your household like what is their right and what is their responsibility. So if I have 2 kids and if I have a wife, and if we are taking financial decision, then we need to agree like, wife, this is your role, this is your responsibility, and kids, hey kids, this is your right, this is your responsibility, and this is our family, so maybe we need to do some compromise in some time, so don't worry about that. So that way we need to convince our family as well, right? And then also we are human, so we have some like emotions. I think when it comes to money, we need to control our emotion. So for example, if we see some discount in the mall, we want to buy right away, right? Yes. If somebody is if somewhere there's a huge sales going on, we want to buy that sale as well. If somebody is giving some offer, we want to buy that. No, we need to understand why I'm buying that. Is that my need? Is that my wants?
we need to focus on that thing, and you can make a financial decision. If you follow those things, and if you make any financial decision, there's a little bit chances like you will get in trap. Otherwise, you'll be really good in terms of making financial decision and also the outcome as well. Okay តកតងនឹងសំណួរនេះដែរគាត់បានលើករឿងពីរនេះយកមកនិយាយទី1គឺability ហ្នឹងគឺសមត្ថភាពហើយមួយទៀតគឺកម្លាំងដែលជំរុញគាត់បានលើករឿងមួយហ្នឹងមកដែល ability ហ្នឹងគឺសមត្ថភាពបាទសំទោសខ្ញុំមានការភាំងកន្លែងហ្នឹងតិចបាទសមត្ថភាពនៅក្នុងឧទាហរណ៍យើងតាក់ទងជាមួយនឹងហិរញ្ញវត្ថុទី1គឺការខ្ចីយើងគឺមានសមត្ថភាពក្នុងការខ្ចីលុយឬក៏ខ្ចីអីមួយចឹងប៉ុន្តែសួរទៅវិញថាតើអ្នកដែលគ្រប់គ្រងយើងហ្នឹងគាត់យល់ព្រមគ្រប់គ្រងយើងអត់ដូចទីហើយអាចនិយាយបានថាគ្រួសារឬក៏ដៃគូយើងហ្នឹងអញ្ចឹងពេលដែលយើងធ្វើរឿងហ្នឹងមួយគឺត្រូវការគ្រប់គ្រងខ្លាំងពីក្នុងពីគ្រួសារអញ្ចឹងបានយើងគួរណាស់តែពិភាក្សាមួយគ្រួសារយើងដើម្បីមានការគ្រប់គ្រងពីពួកគាត់យើងត្រូវនិយាយគ្នាបានច្បាស់លាស់ថាពេលដែលខ្ញុំខ្ចីលុយមកគឺលុយហ្នឹងយើងចាយទាំងអស់គ្នាអញ្ចឹងប្រពន្ធគាត់មានទូនាទីធ្វើអីកូនគាត់មានទូនាទីថាម៉េចឧទាហរណ៍កូនគាត់អត់មានទូនាទីច្រើនទេថាគាត់បើសិនជាឪពុកខ្ចីលុយមកទិញឡានអញ្ចឹងកូនត្រូវតែកាត់ការចំណាយប្រចាំថ្ងៃដើម្បីអីដើម្បីជួយសន្សំឪពុកប្រពន្ធគួរតែធ្វើអីដើម្បីជួយសន្សំដូចគ្នាអញ្ចឹងអាហ្នឹងគឺជាការជួយគ្រប់គ្រងរបស់គ្រួសារនៅក្នុងការខ្ចីលុយឬក៏ប្រឈមមុខនឹងបញ្ហាមួយទាំងអស់គ្នាអាហ្នឹងគឺជាការសម្រេចចិត្តនៅផ្នែកគ្រួសារហើយមួយទៀតមុននឹងយើងចាយលុយទៅលើអីមួយយើងត្រូវគិតពីគ្រួសារយើងជាមុនគេបំផុតដោយសារអីយើងមានគ្រួសារយើងមានកូនដែលត្រូវចិញ្ចឹមយើងមានប្រពន្ធឬក៏យើងមានប្តីអញ្ចឹងទៅអញ្ចឹងដើម្បីដែលនិយាយពីលុយហ្នឹងគឺមនុស្សតែងតែមានអារម្មណ៍ខ្លាំងតាក់ទងជាមួយនឹងការចុះតម្លៃការលក់ចុងឆ្នាំអញ្ចឹងមុននឹងយើងធ្វើការចំណាយអីមួយហ្នឹងគឺយើងត្រូវគិតមកវិញថាតើខ្ញុំគួរចំណាយលើរឿងហ្នឹងអត់បើសិនជាខ្ញុំចំណាយលើរឿងហ្នឹងតើប្រពន្ធខ្ញុំតើកូនខ្ញុំយល់ព្រមដែរឬទេបើខ្ញុំទិញទៅតើអាចដាច់បាយនៅក្នុងគ្រួសារបានទេអញ្ចឹងសុំសម្រាយសួរស្ដាប់បាទអញ្ចឹងយើងត្រូវតែទប់អារម្មណ៍ខ្លួនឯងទៅលើរឿងការចំណាយហ្នឹងបើសិនជាវាមិនចាំបាច់ទេយើងពុំគួរចំណាយអីដើម្បីជៀសវាងផលវិបាកផ្សេងតាក់ទងដែលទៅប្រពន្ធយើងដែលគាត់អត់ដឹងរឿងកូនយើងដែលគាត់អត់បានទាទិញផងយើងទៅទិញអញ្ចឹងវាអាចប៉ះពាល់ហើយបើសិនជាយើងគ្រប់គ្រងអារម្មណ៍របស់យើងបានល្អហ្នឹងគឺយើងអត់អាចជាប់តាក់បោះណាគេបានទេដែលគាត់លោកប្រកាសគាត់បានសង្កត់ថាការ sell កៅអីនេះវាប្រៀបបានដូចជាតាក់ចឹងតែធ្វើឲ្យយើងចាយលុយត្រូវទេចំណុចបាទពេលខ្លះយើងអត់ចង់ទិញទេតែទៅទិញបាត់បាទអញ្ចឹងមុននឹងសម្រាប់ចិត្តហ្នឹងគឺយើងគួរតែគិតទៅលើគ្រួសារយើងជាធំមុនគេបាទសូមអរគុណចាអរគុណច្រើនចាអញ្ចឹងចំណុចនេះគឺជាចំណុចដែលសំខាន់ដែលចង់បំផុសនៅក្នុងកម្មវិធីរបស់យើងដូចគ្នាចាធម្មតានៅពេលដែលយើងឃើញរបស់គេបញ្ចុះតម្លៃគឺយើងប្រកាសជាចង់បានទាំងនឹងខ្ញុំទាំងគេណាចាប៉ុន្តែបើសិនជាយើងមានគ្រួសារមុននឹងយើងចំណាយទៅលើអីគេមួយយើងត្រូវតែគិតដល់គ្រួសាររបស់យើងប្រពន្ធកូនរបស់យើងផងដែរចាអញ្ចឹងដោយសារតែពេលវេលានៃកម្មវិធីរបស់យើងគឺបានអស់មែនតើហើយចាប៉ុន្តែភ្ជាប់ទៅនឹងមតិផ្ដាំផ្ញើចុងក្រោយណាចាចង់ឲ្យលោកប្រកាសជំរាបជូនតាក់ទងទៅនឹងគន្លឹះសម្រាប់ការគ្រប់គ្រងហិរញ្ញវត្ថុប្រកបដោយប្រសិទ្ធភាពនៅក្នុងក្រុមគ្រួសារភ្ជាប់ទៅនឹងមតិយោបល់ចុងក្រោយប៉ុន្តែសំខ្លីៗចា Okay for the question final question is can you tell me about some tip of managing finance in family and your final speech what you want to tell the audience yes okay yeah it was a wonderful discussion going on right now and thank you so much for that so I would say please talk to your partner, talk to your kids about how we can segregate needs and wants in our family. Number one, number two, make a like a finance like a family meeting every weekend or every month, so that you can tell your partner or like you can discuss with your partner or you can tell your children like what's going on all over the month, like how much money you spend on needs, how much money you spend on want, or is there any amount that you can control, or is there anything that your children can help, so you can start a conversation in your family. Another thing is like don't spend money to feel better. That is something like your money is controlling you, but the thing is you need to control your money. How you can control your money? You need to be very mindful when you are spending money. Be focused on your priority, be focused on your need, be focused on your wants, and be focused like how you can
get a collective, how you can achieve a collective financial goal, right? You need to think about that. And there is a saying, there is only one way to get enough. Either you need to work hard, you need to earn money, or you need to desire less. You need to, you have to desire less. So that way you can earn money or accumulate money as well. And again, I want to reiterate that again and again. So you can happily discuss money conversation in your family, no matter like whether that is in lunch time or breakfast time or dinner time, but start having a conversation with your partner, with your family member, with your children. And also, last thing is like when you like everybody are in trouble, everybody have some point of time they face a financial problem, but the thing is, as a family, how are you going to discuss that, and how are you going to settle that, and how are you going to support each other? That's the main thing. So you need to focus all those things together, and I think financial freedom or financial well-being is no longer like it's not like something not achievable. It's achievable, but you need to work really smartly. Yes. Thank you. សម្រាប់ចុងក្រោយនេះគឺគាត់មានរឿងមួយចំនួនដែលគាត់ចង់ប្រាប់ទៅយើងហ្នឹងគឺតកតងជាមួយនឹងយើងគួរណាស់ដែលឆ្លើយជាមួយនឹងសំណួរហ្នឹងគឺគាត់បាននិយាយថាយើងគួរណាស់តែមានការប្រជុំគ្នាឧទាហរណ៍ថាយើងពេលញ៉ាំបាយពេលអីហ្នឹងគឺយើងគួរតែលើករឿងលុយហ្នឹងមកនិយាយប៉ុន្តែសម្រាប់ប្រជាជនខ្មែរយើងវិញអានេះខ្ញុំសូមបន្ថែមបន្តិចណាសម្រាប់ប្រជាជនខ្មែរយើងវិញគឺទម្លាប់របស់ពួកគាត់គឺអត់និយាយរឿងលុយពេលហូបបាយគឺតែងតែឆ្លោះគ្នាត្រូវទេអញ្ចឹងយើងគួរណាស់តែបើកចិត្តនិយាយរឿងលុយហ្នឹងគឺរឿងលុយមួយហ្នឹងគឺមិនមែនជាចំនួនទេដោយសារអីបើសិនជាយើងអត់និយាយពីវាសោះវានឹងកើនទៅជាបំណុលវានឹងកើនទៅជាការឈឺក្បាលដែលតកតងនឹងលុយខ្លាំងអញ្ចឹងយើងគួរតែលើករឿងហ្នឹងយកមកនិយាយគ្នាចែករំលែកគ្នាថាយើងគួរតែចំណាយរឿងអីយើងគួរតែទុកកន្លែងណាយើងគួរចាយកន្លែងណាចេះព្រោះនេះជាក្រុមគ្រួសារអញ្ចឹងយើងគួរតែពិភាក្សាគ្នាឲ្យបានច្បាស់លាស់ជាមួយនឹងការចាយលុយឲ្យបានឲ្យបានច្បាស់លាស់ដើម្បីជៀសវាងនៅក្នុងការជាប់បំណុលហើយយើងគួរតែបើកចិត្តឲ្យទូលាយម្ដងហើយម្ដងទៀតថាគួរណាស់តែកុំសម្រាប់មតិខ្ញុំណាយើងកុំឆ្លោះគ្នាដល់ពេលដែលយើងនិយាយរឿងលុយយើងគួរតែបើកចិត្តឲ្យទូលាយនិយាយគ្នាទាំងភាពសប្បាយចិត្តដើម្បីមានភាពរីករាយក្នុងគ្រួសារហើយបញ្ហាហិរញ្ញវត្ថុរបស់យើងហ្នឹងវារលូនហើយមួយទៀតហ្នឹងគឺគាត់ចង់បញ្ជាក់មួយទៀតហ្នឹងគឺគាត់ចង់ឲ្យយើងមាន list ដោយសារអីពេលដែលមានរបាយការណ៍និយាយបានថាការចាយការកំណត់ហេតុបាទកំណត់ហេតុបាទដោយសារបើសិនជាយើងមានកំណត់ហេតុយើងងាយស្រួលក្នុងការគ្រប់គ្រងលុយយើងងាយស្រួលក្នុងការដឹងថាលុយទៅខាងណាហើយយើងគួរតែមានគម្រោងដូចគ្នាពេលដែលយើងមានគម្រោងមនុស្សនឹងចាប់ផ្ដើមធ្វើការប្រឹងធ្វើការជាងមុនដើម្បីអីឲ្យឆាប់ដល់គម្រោងឲ្យឆាប់ដល់គោលដៅបាទឲ្យឆាប់ដល់គោលដៅបាទគោលដៅសំទោសបាទអញ្ចឹងយើងត្រូវថាធ្វើម៉េចរលុយឲ្យបានច្រើនដើម្បីដល់គោលដៅត្រូវខំធ្វើការម៉េចដើម្បីដល់គោលដៅអញ្ចឹងគួរណាស់តែមានដូចសិនដូចបាននិយាយមកអញ្ចឹងថាគោលដៅអញ្ចឹងយើងគួរតែមានគ្រប់គ្នាគឺត្រូវតែមានដើម្បីបើសិនជាយើងមានគោលដៅយើងអាចដើរទៅតាមគោលដៅរបស់យើងហ្នឹងគឺទៅដល់ភាពជោគជ័យបាទហើយសម្រាប់ជាចុងក្រោយគាត់បាននិយាយថាយើងគួរណាស់តែពិភាក្សារឿងហិរញ្ញវត្ថុមួយគ្រួសារយើងឲ្យបានច្រើនហើយនិយាយទៅអាហ្នឹងវាជារឿងសំខាន់ដែលត្រូវបាទយើងគ្រប់គ្រងគ្នាទៅវិញទៅមកទៅក្នុងការសម្រេចចិត្តនីមួយៗហើយបើសិនជាយើងសម្រេចចិត្តយើងគ្រប់គ្រងគ្នាទៅវិញទៅមកគឺមានភាពសប្បាយរីករាយក្នុងគ្រួសារហើយនឹងបញ្ហាហិរញ្ញវត្ថុយើងហ្នឹងក៏វាមានស្ថិរភាពដូចគ្នាចាអរគុណច្រើនឧត្តមដែលបានបកប្រែនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះអញ្ចឹងនឹងខ្ញុំសូមស្រាប់ឲ្យខ្លីឡើងវិញតាក់ទងទៅនឹងសារផ្ដាំផ្ញើចុងក្រោយរបស់លោកវាគ្មិននៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះគឺមានន័យថាឲ្យយើងទាំងអស់គ្នាបើកចិត្តនិយាយនៅបញ្ហាហិរញ្ញវត្ថុនៅក្នុងក្រុមគ្រួសាររបស់យើងពីព្រោះយើងគឺជាគ្រួសារតែមួយអញ្ចឹងយើងមានគោលដៅតែមួយគឺយើងត្រូវតែពិភាក្សាគ្នាអំពីបញ្ហាហិរញ្ញវត្ថុនៅក្នុងក្រុមគ្រួសាររបស់យើងហើយមួយវិញទៀតហ្នឹងអ្វីដែលសំខាន់ហ្នឹងគឺត្រូវតែធ្វើរបាយការណ៍ឬមួយក៏កំណត់ហេតុ
តាក់ទងទៅនឹងការចំណូលចំណាយនៅក្នុងក្រុមគ្រួសាររបស់យើងដើម្បីឲ្យដឹងថាយើងចំណាយលើអីគេខ្លះហើយយើងសល់លុយប្រមាណខ្លះនៅក្នុងក្រុមគ្រួសាររបស់យើងផងដែរចាអញ្ចឹងបើសិនជាយើងបើកចិត្តនិយាយគ្នាយើងគ្រប់គ្រងគ្នាទៅវិញទៅមកនឹងធ្វើឲ្យការសម្រេចចិត្តក្នុងគ្រួសារមានគេហៅថាតុល្យភាពគឺស្មើគ្នាណាចាអញ្ចឹងបើរឿងលុយកាក់រលូនចាសេចក្តីសុខផ្លូវចិត្តសុភមង្គលក្នុងគ្រួសារក៏រលូនទៅតាមនឹងដែរចាបាទអរគុណច្រើនហើយអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតហ្នឹងគឺលោកបានលើកទឹកចិត្តឲ្យយើងអាសាក្នុងការប្រជុំការរៀបរាប់សប្តាហ៍ចុងសប្តាហ៍អញ្ចឹងណាអានោះគឺជាចំណុចមួយដ៏សំខាន់ដោយឧត្តមបានលើកឡើងអញ្ចឹងអ្នកខ្លះតែពេលញ៉ាំបាយនិយាយរឿងលុយឆ្លោះគ្នាមិនថាពេលញ៉ាំបាយឲ្យតែនិយាយរឿងលុយគឺឆ្លោះគ្នាទៅផ្សារថ្ងៃនេះអស់ 15000 ដឹងតែឆ្លោះគ្នាអត់ទាន់បាននិយាយអីទេបាទអញ្ចឹងចំណុចទី1បាទគឺលើកទឹកចិត្តថាយើងប្រជុំគ្នាដូចគាត់លើកឡើងថាអាហារពេលព្រឹកក្តីពេលថ្ងៃក្តីពេលល្ងាចក្តីអញ្ចឹងឲ្យតែក្នុងកំឡុងចុងសប្តាហ៍ណាក៏ដោយក៏យើងគួរតែមានពេលវេលាខ្លះក្នុងការជជែកគ្នាការប្រជុំយ៉ាងតិចម្ដងក្នុងមួយសប្តាហ៍បាទអរគុណច្រើនប្រិមិត្តអ្នកកញ្ញាលោកស្រីបាទដោយសារពេលវេលារបស់យើងបានដល់ទីបញ្ចប់ទៅហើយជាថ្មីម្ដងទៀតអរគុណទៅដល់ប្រកាសមែនទែនដល់ការចំណាយពេលវេលាជាពិសេសគឺអរគុណដល់ឧត្តមបាទបានចូលរួមមកប្រែបាទយ៉ាងខ្ពស់ក្បាយមែនទែនហើយសង្ឃឹមថាប្រិមិត្តនឹងទទួលបាននូវចំណេះដឹងដ៏ល្អសម្រាប់ថ្ងៃនេះហើយយកទៅអនុវត្តនៅក្នុងការរស់នៅក្នុងជីវភាពគ្រួសារជាពិសេសប្រិមិត្តយុវវ័យកុំសម្អាងខ្លួនថាមិនទាន់មានគ្រួសារមិនទាន់ចង់ដឹងអីហើយដើម្បីក្រុមគ្រួសារកសាងសុភមង្គលឲ្យហើយបាទដើម្បីគ្រួសារមានសុភមង្គលនៅថ្ងៃមុខអញ្ចឹងណាបាទអរគុណច្រើនចាអញ្ចឹងកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយយើងខ្ញុំក៏សំខាន់តែអភ័យទោសប្រសិនបើយើងសម្របសម្រួលមានបញ្ហាត្រង់ចំណុចណាមួយឬមួយក៏បកប្រែមានការខ្វះខាតត្រង់ចំណុចណាមួយ